ពីយើងបុកគ្រឿងហើយឥឡូវនេះយើងចាប់ដាក់ប្រេងខ្យងចូលទឹកស៊ីអ៊ីវស្ករសកាយទុកអំបិលមួយយើងច្របាច់ចូលគ្នាបន្តមកទៀតយើងដាក់សាំឡេងចូលនេះចូលគ្នាអស់ហើយឥឡូវនេះយើងយកទាមកតម្លាក់យើងចាក់នៅលើទានឹងឲ្យសព្វនេះឲ្យចូលជាតិទារបស់យើងបានតម្លាក់